ណែលោក ហឹមហើយមានកាយហ៎ មិនបានជាលោកលីសង្សារខ្ញុំបែបហ្នឹង អូនាងឆ្លោះដៃ ណែឆ្លោះដៃមិនមែនឆ្លោះជើងទេវើយចាប់ដៃនឹងជុំលៀប ហឹម អូនហេតុអីបានណៃធ្វើដល់ថ្នាក់ហ្នឹងហ៎ ខ្ញុំគ្រាន់តែយកនាងទៅបន្ទប់របស់ខ្ញុំលេងមួយផ្លែតទេខ្ញុំធានាថាមិនធ្វើអីទេ ឯងស្បត់ឲ្យងាប់ ណែយើងឈួតមែនធ្វើការងារខ្លួនឯងឲ្យតែល្អទៅមកស្ដីឲ្យគេទៀតគេខំជួយយកអាសាខ្ញុំប៉ុណ្ណឹងហី អូខ្ញុំយល់ហើយខ្ញុំវាអន់ការងារខ្ញុំវាមិនលយដូចគេខ្ញុំវាមិនអាវធំដូចគេបានយើងមិនហៅខ្ញុំទៅជួយយកអាសាយើងបែបហ្នឹងហ៎ អា បើដឹងថាខ្លួនឯងកចង្រទៅហើយ ស្អីគេអាកចង្រោហ្នឹង រ ចុះមិននិយាយក្រក់យកហ្មងទៅ អើអញបកផ្លែឲ្យស្ដាប់វាមិនបាន ពុំមើលងាយខ្ញុំហ៎ឃើញខ្ញុំធ្វើការបែបនេះកុំគិតថាខ្ញុំអត់ចេះអក្សរឲ្យសោះ អូខ្ញុំមិនមើលងាយដល់ថ្នាក់ហ្នឹងទេក៏ប៉ុន្តែដល់ដឹងខ្លួនឯងក្រទៅអែបមកខាងទៅណែឯងដែលស្ដាប់បទចម្រៀងមួយបទទេ បត់អីគេ ចង់ឲ្យនាងខ្ពង់ពួរទៅមកឈរខាងខាង អាមិនទេខ្ញុំគ្រាន់តែនាំនាងទៅបន្ទប់របស់ខ្ញុំធម្មតាទេធានាថាអត់ធ្វើអីទេ អញអញស្បត់ឲ្យងាប់អីថៃអត់ធ្វើអីហ៎ បងមានម៉ូតូខូចដូចបណ្ដាអត់បានអប្រុសស្មោះស្នេហ៍គ្រាន់តែថាផ្ទះតូចក្លិនខ្លួនបងក្រអូបក៏ប៉ុន្តែស្ទើរឡាន Baby, I'm not your type. Outfit បងមិនសូវ តែប៉ុណ្ណេះបានយកនាងនៅក្នុងបន្ទប់និយាយរឿងក្នុងចិត្តអើយ អូបងជួយទូរស័ព្ទជួយទូរស័ព្ទធ្លាក់ទូរស័ព្ទអត់បានទេ អូបាយទូរស័ព្ទហើយអញមានអីផងទេហ៎អើយទៅ ហាហត់ទៅចោលគ្នាបានគ្រាន់ទូរស័ព្ទធ្លាក់ប៉ុណ្ណឹងសោះក៏ហត់ទៅចោលគ្នាដែរងាប់ហើយមនុស្សឲ្យគ្មានទំនួលខុសត្រូវអញ្ចឹងចាំបានថាគ្មានណាគេល្អជាងមកសានសុងខ្ញុំសោះហត់ទៅហកគាត់សិនបងអូយកុំខឹងអូនមើល បាញ់មកប៉ះខ្ញុំឯងខ្ញុំខ្ពើមហ៎ បាយមកអាប៉ែនោះហ่ะគ្រាន់ទូរស័ព្ទអូនជ្រុះប៉ុណ្ណឹងសោះរត់ចោលអូនបាត់ អើមិនឲ្យគេរត់ចោលមិនបើយើងឲ្យគេបីយើងមិនដឹងថាទៅដល់បន្ទប់ហ្នឹងធ្វើអីគេខ្លះ មានតន់ទៅដល់បន្ទប់ណាបានពាក់កណ្ដាលផ្លូវហ្នឹងជ្រុះ ម៉េច ទូរស័ព្ទ ជ្រុះទូរស័ព្ទ អឺ ហើយជ្រុះទៅវាមិន គាត់ស្មានតែទូរស័ព្ទអូនថ្លៃហ្នឹងហើយហើយរត់ចោលអូនបាត់ ហើយទូរស័ព្ទបែកអត់ចុះ ហឹមមានបាយមកពីណា អូ ហើយទូរស័ព្ទហ្នឹងបាញ់ទិញឲ្យអូនហើយ ហ្នឹងហើយទិញឲ្យតា អឺ ប្រហែលជាអាប៉ែនោះវារត់ចោលសង្ស័យវាគិតថាទូរស័ព្ទហ្នឹងមានតម្លៃថ្លៃហី ហើយ ក៏ប៉ិតទូរស័ព្ទ Honor X6C នេះហ่าតម្លៃត្រឹមតែ100ដុល្លារស្ដើងឯង អូ ប៉ុន្តែវាមានភាពតាន់របស់វាវាមានអាវក្រោះការពារទឹកនិងមានអាវក្រោះការពារការធ្លាក់ក្នុងទូរស័ព្ទតែមួយតែម្ដងនិយាយទៅហ៎វាតាន់ជាងមុនរហូតដល់360ដឺក្រេណោះ អូលយអា ហ្នឹងហើយបានថាហ្នឹងណាអញ្ចឹងធ្លាក់ម៉ូម៉ូមឬមួយក៏ធ្លាក់ចូលទឹកអីគឺថាវាតាន់ណាស់កប់សេរីតែម្ដងត្រឹមតែ100ដុល្លារជាងទេហើយមិនតែប៉ុណ្ណោះហ่ะដូចអនឯងឃើញហើយនេះកញ្ចក់ screen របស់វាហ្នឹងយើងមើល Facebook YouTube គឺថាធំពេញភ្នែកតែម្ដងហើយយើងអូសទៅលឿនលេងហ្គេមទៅ smooth គឺមានរហូតដល់120 Hz ណោះអឺហើយអនឯងដឹងអត់សម្រាប់ថ្មរបស់វាវិញណាគឺថាមានទំហំធំណារហូតដល់5300មីលីអុំពែណោះប្រើបាន2ថ្ងៃកន្លះ វ៉ាវចាំបានអូនប្រើអត់ងាយអត់ថ្មសង ហ្នឹងហើយ ហឹម អញ្ចឹងអនឯងត្រូគេវិញហ្នឹងចឹងឲ្យទូរស័ព្ទឲ្យបងប្រើវិញ អត់ទេអូនសុំតោឲ្យមកអូនវិញ ហឹម អរគុណណាស់ណា ហ្នឹងហើយ ចេះទិញទូរស័ព្ទឡើងល្អឲ្យអូនប្រើ បងអើយបងអឺបងឯងជួយថតរូបឲ្យខ្ញុំតិចបានទេបង OK ចា 1 2 3 1 2 3 1 2 3 OK តែជាស្រ័យផងខ្ញុំមិនមែនអ្នកជំនាញថតថតជាប់ background អីញ៉ៃញ៉ៃរូបខ្លះអត់បើកភ្នែក អូយមិនអីទេនេះទូរស័ព្ទរបស់ខ្ញុំ Honor X6C នេះណាមានមុខងារ AI ច្រើនណាស់ណាបងនេះមិនមើលនេះនេះបងដូចរូបភាពមួយនេះចឹងណាឃើញទេនេះជាប់តុកឥឡូវយើងចូលមុខងារ AI edit ហ្នឹងមកចូល AI eraser ហើយនេះយើងលុបអាតុកហ្នឹងចោលទៅ អអអអអឺ នេះរងចាំបន្តិចនេះតុកហ្នឹងដឹងលុបបាត់ទៅហ្មងមិនឃើញទេនេះអូយឡើងស្អាតហ្មងណា អា ឃើញទេនេះ ហើយ save វាទៅ ចា អឺ មិនឃើញលឿនទេ អា ឥឡូវដូចរូបភាពនេះមួយទៀតអូយនេះបិទភ្នែក អានោះបិទភ្នែក ហ្នឹងហើយយើងចូលនេះមុខងារ AI edit ហ្នឹងដដែលមកតែយើងចូលកន្លែង Facetune នេះ អឺ ចូលកន្លែង Facetune ហ្នឹងមកនេះយើងប្រើមុខងារ Eye Open រងចាំបន្តិចទៅ Eye open បានឲ្យបើកភ្នែក ហ្នឹងហើយមិនមើលមើលឃើញទេណែឃើញទេបើក មិន ភ្នែក បើកភ្នែកហ្នឹងមកបើកចេះមកបើកភ្នែកខ្លួនឯងណានេះ ឃើញទេលឿនណាស់ណាបង ហើយលើតំណងអា save ទៀតទៅណោះ អឺមើលវាទៅ ឃើញទេនេះខុសគ្នាដាច់ហ្មង អឺ ណា ឡើងស្អាតណោះអានេះ អានេះបិទភ្នែក អឺ នេះ អើមើល អានេះ នេះ នេះដូចរូបភាពនេះឃើញទេម៉ែនេះជាប់មនុស្សជាប់អីឡាញ៉ៃញ៉ៃពេញហ្នឹងហ្មង អាហ្នឹង យើងចូលអាមុខងារ AI edit ហ្នឹងដដែល អឺ យើងចូលអាកន្លែងហ្នឹង AI eraser ហ្នឹងមកយើងប្រើនេះ Pixabay នេះ AI Pixabay ហ្នឹងនេះម៉ែឃើញទេចាំមើលរងចាំបន្តិចណាមនុស្សហ្នឹងម៉ែជឿបាត់អត់មើលតិចទៀតបាត់អត់ អត់ឲ្យជាប់គេនៅពីក្រោយទេ ជាប់ទេឃើញទេអូ អា លយហ៎ បាត់មកនេះដូចប្រវាន់កាយវិញលយម៉េះ រូបភាពចេញមកគឺស្អាតហ្មងម៉ែឃើញអត់ អូ ទោះបីបើមានជំនាញក៏ដោយប៉ុន្តែទូរស័ព្ទនេះមានមុខងារ AI នេះលុកបាត់ឆឹង អាហ្នឹងថតឲ្យអត់ចាំបាច់ញ៉ៃញ៉ៃថតបានដងទៀតខុសអីយើងកែតាមហ្នឹងណោះ ចាឃើញទេលយហ៎បងអ្នកឃើញទេ អីគេម៉ែគេមិញ នេះ រត់ទិញមួយដែរ Honor X6C អាអាអា Honor X6C ចាំមើលបងត្រូវទិញអាហ្នឹងមួយដែរមកលយម៉េះ វ៉ាវបងប្អូនទាំងអស់គ្នាឆ្នាំនេះហាគឺថា Honor X6C មិនត្រឹមតែតាន់ទេថែមទាំងបានបន្ថែមនៅសមត្ថភាព2 in 1នោះគឺមានអាវក្រោះការពារទឹកនិងអាវក្រោះការពារការធ្លាក់ក្នុងទូរស័ព្ទតែមួយតែម្ដងដែលមានតួខ្លួនតាន់ជាងមុនរហូតដល់360ដឺក្រេឯណោះបងប្អូនឃើញហើយក្នុងវីដេអូនេះគឺខ្ញុំលាងទឹកផងគឺខ្ញុំទម្លាក់ផងគឺថាអេមមែនទែនបងប្អូនអើយហើយគួរឲ្យភ្ញាក់ផ្អើលបំផុតគឺថាក្នុងឆ្នាំនេះហា Honor X6C គឺជាទូរស័ព្ទដែលមានតម្លៃ100ស្ដើងដែលមាន AI គ្រប់មុខក្នុងការប្រើប្រាស់ជាទូទៅប្រចាំថ្ងៃដូចជា AI Pixabay លុបបំបាត់នៅរូបមនុស្សជុំវិញខ្លួនហើយទី2នោះគឺ AI Eraser លុបរូបឬមួយក៏វត្ថុហើយទី3នោះគឺ AI Eye Open រូបភាពដែលយើងបិទភ្នែកគឺថាផ្លាស់ប្ដូរមកជាបើកភ្នែកវិញអញ្ចឹងណាបងប្អូនហើយទី4គឺ AI Outpainting ពង្រីកបន្ថែមនៅរូបភាពរបស់យើងឲ្យបានធំជាងមុនហើយទី5គឺ AI Remove Reflection ការដកនៅចំណាំងផ្លាតចេញពីរូបភាពទាំងអស់ហើយទី6គឺ AI Upscale ការបំលែងរូបភាពមិនច្បាស់ឲ្យមកច្បាស់វិញទោះបីជាយើងមិនបានថតនៅក្នុងទូរស័ព្ទ Honor X6C ក៏ដោយហើយអ្វីដែលពិសេសនោះគឺទូរស័ព្ទ Honor X6C នេះមានអ្វីប្លែកជាងទូរស័ព្ទដទៃទៀតនោះគឺមាននៅ Honor AI ប៊ូតុងដែលអាចបកប្រែភាសាបានពីគ្រប់ភាសាមកពីភាសាខ្មែរនិងជាប៊ូតុងបើកភ្លើង flash កាសនិងណូតកត់ត្រាបានឆាប់រហ័សហើយមិនតែប៉ុណ្ណោះហើយបងប្អូនសម្រាប់ទូរស័ព្ទ Honor X6C នេះបានដាក់មកនៅកម្លាំងម៉ាស៊ីន RAM ធំរហូតដល់ 12G និងទំហំផ្ទុកទៅដល់ 256G ឯណោះដែលអាចអូសបាននៅកម្មវិធីធំធំបានហើយសម្រាប់អេក្រង់វិញគឺថាធំកប់សេរីតែម្ដងរហូតដល់6.61អ៊ីងឯណោះហើយល្បឿនអេក្រង់ 120Hz លេងហ្គេម smooth មានថ្មធំ5300 mAh ប្រើបាន2ថ្ងៃកន្លះឯណោះណាបងប្អូនភ្ជាប់មកនៅជាមួយនឹងកម្លាំងសាកល្បឿនលឿន35វ៉ាត់ទៀតកប់សេរីតែម្ដងហើយសម្រាប់កាមេរ៉ាគោទំហំ50 megapixel និងអាច zoom digital បាន10គុណ digital zoom អាចថតវីដេអូកម្រិត1080និងមានបន្ថែម flash ជំនួយមួយគ្រាប់ក្នុងការជំនួយថតក្នុងទីតាំងងងឹតទៀតវ៉ាវកប់ណាស់បងប្អូនអើយមានការថែមជូននៅការ Bluetooth ខែនិង screen ដឹងមានតម្លៃសរុប28ដុល្លារណាបងប្អូនហើយបើសិនជាបងប្អូនទាំងអស់គ្នាថែមតែ10ដុល្លារនឹងទទួលបានទំហំផ្ទុកទិន្នន័យ 256G ឯណោះវ៉ាវកប់សេរីតែម្ដងអញ្ចឹងបងប្អូននៅចាំនរណាទៀតសម្រាប់បងប្អូនដែលគាត់ចង់បានទូរស័ព្ទដែលមានតម្លៃសមរម្យហើយមានភាពតាន់ជុំវិញតែម្ដងមានអាវក្រោះការពារទឹកការពារការធ្លាក់មាន AI ច្រើនប្រភេទអញ្ចឹងបងប្អូនកុំភ្លេចណាជ្រើសរើសយកទូរស័ព្ទ Honor X6C នេះសម្រាប់បងប្អូនដែលគាត់ចង់ដឹងព័ត៌មានបន្ថែមទៀតបងប្អូនអាចធ្វើការតាក់ទងបានតាម page ផ្លូវការនៅខាងក្រោមនេះណាបងប្អូន។